بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ចំពោះថ្មីមួយផ្សេងទៀតស្ដីអំពីភាពកតញ្ញូចំពោះឪពុកម្ដាយ អញ្ចឹងយើងចូលដល់នៅក្នុងចំពោះនេះហើយដល់ហាឌីសទី312عن أبي عبد الرحمن عبد الله بن مسعود رضي الله عنه قال سألت النبي صلى الله عليه وسلم أي العمل أحب إلى الله تعالى؟ قال الصلاة على وقتها. قلت ثم أي؟ قال بر الوالدين. قلت ثم أي؟ قال الجهاد في سبيل الله. رواه البخاري ومسلم. نقرأ حديث នេះបង្ហាញប្រាប់យើងពីប្រការមួយចំនួនដែលជាប្រការដែលអល់ឡោះសុបហានាហូវតអាឡាស្រឡាញ់អល់ឡោះតាឡាពេញចិត្តនៅពេលណាដែលយើងធ្វើប្រការទាំងអស់នេះសួរថាតើប្រការទាំងអស់នេះដែលនាវីសសាមបង្ហាញប្រាប់នោះជាអ្វីខ្លះចឹងយើងមើលនេះណានៅក្នុងហាឌីសអាំឌីឡាហ៊ីប៊ីនមសអ៊ូឌីនរ៉ាឌីអល់ឡោហ៊ូអានហូកាលកុលទូសាអលទុននាប៊ីយ៉សលឡឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំអំពីអាប់ឌុលឡាហ៊ីប៊ីនមសអ៊ូឌក៏បាននិយាយថាខ្ញុំបានសួរនាប៊ីសលឡឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំជាទូទៅសហាបតរ៉ាឌីអល់ឡោហ៊ូអានហុំក៏សួរនាប៊ីសលឡឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំពាក់ព័ន្ធទៅនឹងប្រការដែលគាត់មិនបានដឹងគាត់មិនដឹងរឿងនេះឬក៏មិនដឹងរឿងនោះឬក៏ចង់ធ្វើប្រការនេះប្រការនោះហ្នឹងក៏សួរនាប៊ីសលឡឡោហ៊ូអាឡៃហ៊ីវ៉ាសឡាំអាយុលអាមលអាហាប់ឥឡឡោហ៊ូតាឡាក៏សួរថាតើទង្វើប្រភេទណាដែលអល់ឡោះតាឡាស្រឡាញ់ជាងគេនោះចង់និយាយថាអាមលអ៊ីបាដាតណាខ្លះដែលអល់ឡោះតាឡាស្រឡាញ់អាមលអ៊ីបាដាតប្រភេទណាដែលអល់ឡោះតាឡាស្រឡាញ់ជាងគេសហាបតរ៉ាឌីអល់ឡោហ៊ូអានមិនមែនត្រឹមតែអ៊ីប្នូមីសអ៊ូឌម្នាក់តែប៉ុណ្ណឹងទេសួរនាប៊ីសហាបតផ្សេងផ្សេងធម្មតាគឺពួកគាត់សួរនាប៊ីសលឡោហ៊ូអាឡៃហ៊ីសាំពីប្រការល្អដូចនៅក្នុងហាឌីសមួយحديث حذيفة بن اليمان رضي الله عنه قال كان الناس يسألون رسول الله صلى الله عليه وسلم عن الخير وكنت أسأله عن الشر مخافة أن يدركني إلى آخر الحديث أنا بنحاين براتمي بنحاين تا صحابات كان الناس من تا منو منية سمدعي تلو صحابات رضي الله عنهم سوى نبي صلى الله عليه وسلم بي بركة دال أول وكنت اساله عن الشر مخافه ان يدركني ចំណែកខ្ញុំមិននេះវិញខ្ញុំសួរលោកខ្ញុំសួរនាប៊ីពីប្រការអាក្រក់ក្រែងលោកខ្ញុំធ្លាក់ចូលក្នុងប្រការអាក្រក់ហ្នឹងអញ្ចឹងទម្លាប់របស់សហាបាតរ៉ាឌីអល់ឡោះអានហុំណាពួកគាត់សួរនាប៊ីធ្វើមិនខ្លះបានប៉ះឡាប៉ះអាម៉ាល់ខ្លះអាម៉ាល់ណាខ្លះធ្វើបានទៅធ្វើទៅអល់ឡោះតាឡាស្រឡាញ់អល់ឡោះតាឡាពេញចិត្តទង្វើណាណាធ្វើដែលអល់ឡោះតាឡារេដោអល់ឡោះតាឡាផ្ដាល់ប៉ះឡាឲ្យធំធេងសួរនាប៊ីសលឡោះអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងនៅក្នុងហាឌីសនេះសហាបតម្នាក់សួរនាប៊ីថាតើទង្វើឬក៏អាម៉ាល់អ៊ីបាដាតណាដែលអល់ឡោះតាឡាស្រឡាញ់ជាងគេកលនាប៊ីមានប្រសាសន៍ឆ្លើយប្រាប់ទៅសហាបតម្នាក់នឹងវិញថាចេះអស់សាឡាតអាឡាវ៉កទីហាការសាឡាតការសម្បះយ៉ាងត្រង់ពេលវេលារបស់វាមានថាសម្បះយ៉ាងអាវ៉ាល់វ៉កទូដល់ម៉ោងសម្បះយ៉ាងណាដល់ពេលសម្បះយ៉ាងអានឹងហើយគឺជាប្រការដែលអល់ឡោះតាឡាស្រឡាញ់អល់ឡោះតាឡាពេញចិត្តយ៉ាសម្បះយ៉ាងនឹងគឺសម្ដៅទៅលើសម្បះយ៉ាងហ្វរឌូទាំង5ពេលមានដូចជាហ្វរឌូស៊ូហូរអាសរមក្រិបអ៊ីសានិងស៊ូបូអែសម្បះយ៉ាងស៊ូណាតអានឹងគឺមិនចូលទេព្រោះសម្បះយ៉ាងសណាត់យើងអាចពញាបានយើងអាចធ្វើបានយើងមិនធ្វើក៏បានដែរសណាត់តែហ្វរឌូអីនេះយើងត្រូវតែធ្វើហើយធ្វើអាវ៉ាល់វកទូរបស់វាមានថាដល់ពេលយើងធ្វើភ្លាមអានឹងគឺជាអ្វីដែលអល់ឡោះតាឡាស្រឡាញ់អស់សាឡាតអាឡាវកទីហា
អញ្ចឹងកុំពញាពេលសម្បះយ៉ាងបើទោះបីជាសម្បះយ៉ាងហ្វរឌូហ្សូហូរក៏ដោយអាសោរក៏ដោយមករេបអ៊ីសាស៊ូបសំខាន់កុំពញាពេលប្រសិនបើយើងទម្លាប់ពញាពេលយើងពញាពេលរហូតដល់ម៉ោងគឺយើងអត់ធ្វើទេយើងចាំសិនយ៉ាចាំចាំរហូតដល់ចិត្តអស់មកបានធ្វើអាហ្នឹងគឺបើនិយាយចំទៅប្រយ័ត្នចូលនៅក្នុងបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាថាហ្វាវ៉ៃលុលលិលមូសាលីនដូច្នេះណរកាវេលគឺសម្រាប់អ្នកដែលសម្បះយ៉ាងអល់ឡាហ្ស៊ីណាហូម៉ាអានសូឡាទីហ៊ីមសាហ៊ូនអ្នកដែលឡាឡៃនៅក្នុងសម្បះយ៉ាងរបស់ពួកគេចង់និយាយថាឡាឡៃនឹងចូលទាំងឡាឡៃនៅក្នុងសម្បះយ៉ាងមានថាមិនមានខុសុទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡានៅក្នុងសម្បះយ៉ាងនេះទេឬមួយក៏ពុញ្ញាពេលរហូតដល់ចិត្តផុតវកទូបានទៅសម្បះយ៉ាងគឺចូលទៅក្នុងកន្លែងនឹងដែរអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្ននៅពេលណាដែលដល់ពេលយើងរស់រានធ្វើទៅព្រោះសម្បះយ៉ាងទាំង5ពេលយើងគិតអត់ផុតទេណាគិតមិនផុតទេត្រូវតែធ្វើដដែលអញ្ចឹងបើយើងធ្វើដដែលនឹងធ្វើឲ្យហើយទៅអវលវកទូទម្លាប់ធ្វើអវលវកទូរបស់វាដល់ម៉ោងគឺយើងធ្វើពិសេសគឺស្ត្រីភេទក៏នៅផ្ទះរបស់គាត់ណាអាចថាគាត់រវល់នឹងកូនចៅរវល់នឹងការងារផ្ទះរវល់នឹងនេះរវល់នោះដល់ម៉ោងសម្បះយ៉ាងភ្លាមអាហ្នឹងគឺល្អមែនទែនតទៅទៀតគុលទូសុំអីដល់ពេលនប៊ីប្រាប់អញ្ចឹងហើយក៏សាហបម្នាក់នឹងសួរនប៊ីទៀតបន្តមកតើមានអ្វីទៀតមានន័យថាបន្តពីសម្បះយ៉ាងរួចតើមានអាម៉ាល់ណាទៀតមានទង្វើណាទៀតដល់អល់ឡោះតាឡាស្រឡាញ់ក៏លាប៊ីរុលវ៉ាលីដេនប៊ីមានប្រសាសន៍ប្រាប់ថាការធ្វើល្អដាក់ទាំងពីរនៅឪពុកម្ដាយអញ្ចឹងការធ្វើល្អដាក់ទាំងពីរនៅឪពុកម្ដាយនេះជាអាបដាអាម៉ាល់អ៊ីបដាមួយធំធេងមែនទែនជាអាម៉ាល់អ៊ីបដាមួយដែលអល់ឡោះតាឡាផ្ដល់ប៉ះឡាឲ្យច្រើនសន្ធឹកសន្ធាប់មែនទែននៅពេលណាដែលយើងចេះគោរពឪពុកម្ដាយរបស់យើងយើងចេះឲ្យតម្លៃគាត់យើងចេះជួយការងារដល់គាត់យើងចេះឲ្យលើកដំកើងយើងចេះចង់និយាយថាយើងតអាចឪពុកម្ដាយរបស់យើងស្របទៅតាមច្បាប់អ៊ីស្លាមដែលបង្កប់ប្រើមិនតអាចចំពោះគាត់នៅពេលណាដែលគាត់ទាំងពីរនេះប្រាប់យើងប្រើយើងឲ្យធ្វើប្រការខុសនឹងច្បាប់អ៊ីស្លាមនោះទេបើទោះបីជាគាត់ប្រើយើងក៏ដោយណាបើខុសនឹងច្បាប់អ៊ីស្លាមគឺយើងអត់តាមទេនប៊ីមានប្រសាសន៍ថាឡាតអាតលីម៉ាគ្រូគិនហ្វីម៉ាអាសៀតិលខូលិកមិនអាចស្ដាប់បង្កប់តាមម៉ាគ្រូណាមួយដែលនាំឲ្យធ្វើអំពើម៉ាអាសៀតចំពោះម្ចាស់សុបហានាហូវ៉ាតាឡាបាននោះទេអញ្ចឹងការគោរពយកការឲ្យតម្លៃឬក៏ការតអាតទៅចំពោះពុកម្ដាយនេះអល់ឡោះសុបហានាហូវ៉ាតាឡាបានប្រាប់ច្រើនកន្លែងមែនទេនៅក្នុងអល់កុរអាននៅក្នុងកន្លែងមួយអល់ឡោះតាឡាបានប្រាប់អវកោដរមបូកាអលតាបូឌូអ៊ីឡាអ៊ីយ៉ាវ៉ាបិលវ៉ាលីដេនអ៊ីហ្សានាហើយម្ចាស់របស់អ្នកបានដាក់បទបញ្ជាថាអលតាបូឌូអ៊ីឡាអ៊ីយ៉ាពួកអ្នកកុំគោរពសក្ការៈលើកលែងតែចំពោះត្រង់តែម្នាក់ប៉ុណ្ណោះនេះបទបញ្ជារបស់អល់ឡោះតាឡាកុំឲ្យគោរពអ្នកផ្សេងក្រៅពីត្រង់អសោះវ៉ាបិលវ៉ាលីដេនអ៊ីហ្សានាហើយត្រូវធ្វើល្អដាក់ទាំងពីរអ្នកឪពុកម្ដាយយ៉ាងនេះបទបញ្ជារបស់អល់ឡោះប្រើយើងជាកូននេះឲ្យយើងគោរពចំពោះឪពុកម្ដាយរបស់យើងអញ្ចឹងយើងដឹងហើយការគោរពតអាចទៅយើងពោះឪពុកម្ដាយតាមរយៈពាក្យសម្ដីទុនខ្លួនដាក់គាត់តាមរយៈការហៅថាធ្វើតាមឪពុកម្ដាយរបស់យើងដែលគាត់ប្រកបកប់ប្រើយើងស្របទៅតាមច្បាប់អ៊ីស្លាមមិនធ្វើអ្វីដែលនាំឲ្យគាត់ពិបាកចិត្តនាំឲ្យគាត់ព្រួយបារម្ភនៅក្នុងចិត្តចេះធ្វើឲ្យដែលនាំឲ្យគាត់ចង់និយាយថាពិបាកដោយសារយើងវិញអាហ្នឹងយើងខំធ្វើខំបើយើងធ្វើប្រការហ្នឹងចាត់ទុកថាយើងធ្វើប្រការមួយដែលច្បាប់អ៊ីស្លាមហាមឃាត់ទៅវិញទេតទៅទៀតគុលទូសុមអីបន្តមកខ្ញុំសួរគាត់ថាបន្តមកមានអ្វីទៀតបន្តពីនាវីរៀបរាប់ទី1និងទី2រួចមានអ្វីទៀត
កាលលជីហាដូហ្វីសាប៊ីលឡាណាប៊ីមានប្រសាសន៍ថាជីហាដហ្វីសាប៊ីលឡាការតស៊ូក្នុងផ្លូវរបស់អល់ឡោះតស៊ូក្នុងសង្គ្រាមប្រឆាំងជាមួយនឹងសត្រូវដើម្បីលើកកិត្តិយសឬក៏លើកកាលីម៉ារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាលើកដំកើងសាសនារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានឹងគឺជីហាដហ្វីសាប៊ីលឡាណាហើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាប្រការដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបង្កប់ប្រើយើងឬក៏ជាប្រការដែលត្រង់ស្រឡាញ់ពេញចិត្តអហ្វដលអាម៉ានោះគឺមានច្រើនក្នុងនោះមាននៅវិសាមរៀបរាប់សម្បាសយ៉ាងទៀងពេលណាធ្វើល្អដល់ឪពុកម្ដាយហើយនឹងជីហាដហ្វីសាប៊ីលឡាកន្លែងនេះនប៊ីសាឡាមបានប្រាប់ថាការធ្វើល្អដល់ឪពុកម្ដាយអញ្ចឹងការធ្វើល្អដល់ឪពុកម្ដាយនេះគឺច្បាប់ពីស្តាមបង្កប់ប្រើណាបង្កប់ប្រើឲ្យយើងធ្វើល្អដល់គាត់កុំចេះរឹងរូសកុំទៅហៅថាមានអ្នករឹងរូសចំពោះឪពុកម្ដាយយើងអត់សោះព្រោះគុណរបស់ឪពុកម្ដាយគឺធំធេងមែនទែន هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته